សង្ឃឹមតែចឹងតែចុះអូលោកយាយលោកស្រីមកដល់មុំកូនស្រីខ្ញុំសួរតើយើងចាសម្បត្តិយ៉ាងម៉េចទៅហើយកូនចាអ្នកម៉ាក់គាត់នៅមិនទាន់ដឹងខ្លួននៅឡើយទេតែលោកតាលោកយាយកុំបារម្ភពេកអីខ្ញុំបានឲ្យគ្រូពេទ្យនៅចាំព្យាបាលលោកពូដោយផ្ទាល់ជាពិសេសនោះខ្ញុំឲ្យគ្រូពេទ្យជំនាញនៅចាំព្យាបាលលោកពូលោកពូនឹងឆាប់ជាសះស្បើយអរគុណហើយណាចៅមិនអីទេលោកយាយខ្ញុំមិនមើលគ្រួសារនេះនឹងភ្នែកឡើយអរគុណហើយហើយក៏សូមទោសចំពោះចៅណាវីផងបានមិនអីទេលោកតារឿងចាក់ចែងរបស់ណាវីខ្ញុំជឿថាណាវីនឹងគិតឃើញហើយនឹងត្រឡប់មកផ្ទះវិញក្នុងពេលឆាប់ៗនេះខ្ញុំជឿថាអញ្ចឹងសង្ឃឹមតែចឹងតែចុះណាកូនណាឡើងទៅសម្រាកទៅព្រោះអីកូននេះអស់កម្លាំងពេញមួយយប់ទៅហើយទៅសម្រាកចុះណាចាម៉ាក់កូនទៅសិនហើយលោកស្រីចាំខ្ញុំជួយមកអីទេក្មួយបាទអ្នកស្រីតើត្រូវចៅល្មមទៅសម្រាកទៅព្រោះអីចៅក៏អស់កម្លាំងខ្លាំងដែរណាទៅសម្រាកចុះបាទតើយាយអញ្ចឹងខ្ញុំជម្រាបលាសិនចាចាពីអ្នកឯងណាត្រូវតែកំចាត់វាឲ្យបានហើយផែនការយើងនឹងបានសម្រេចតែបងឯងចាំណាបងឯងអត់ត្រូវដើរមកជាងកាត់មកជាងទេបងឯងត្រូវគិតឲ្យបានច្រើនចាំដើរប៉ុន្តែបងធ្វើពេញចាត់មែនទេធ្វើមិនបាត់វាឲ្យចូលដល់កលៀតឲ្យទាល់វាសម្លាប់វាបងកាច់កផោះអញ្ចឹងហើយតែពីរនាក់កុំជួយប្រហែលសោះជាពិសេសទោះជាមិនបញ្ហាយ៉ាងណាក៏ដោយគឺចិត្តតែមួយយល់អត់យល់យើងនឹងបានសងសឹកហើយយើងនឹងធ្វើវាឲ្យបានយើងនឹងសម្រាប់វាឲ្យបានសំខាន់មកដៃនឹងអុកនឹងត្រូវឈ្នះអ្នកដាច់ខាតពួកអដងយើងចាញ់ថ្លៃកាហ្វេវារហូតចាញ់រហូតអូខេ Yeah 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 បងបងឃើញខ្ញុំអត់ឃើញឃើញអីនោះស្រីម្នាក់ជិះពីក្រោយពូបណ្ណាហ្មងអឺក្រោយពួកយើងជួខ្មោចទៅកណ្ដាលថ្ងៃហ្មងអត់បានទេខ្ញុំទៅស្រត់ទៅគេថ្ងៃនេះហេនេះអាឈួតទេណែវាមិនដែរខ្មោចណានោះអីគេស្អីស្អាតនឹងដូចចឹងដែរធ្វើដូចស្អីស្អាតចឹងអានេះជុំជុំជុំកាវាប្រហែលកាឡាទៅជាស្អីស្អាតចឹងហើយទោះវាអាចជាទាគោវាពូណាបានណែពូបណ្ណាខូចក៏ថាបានអានេះពូបណ្ណាក៏ចង់ស្រីក្មេងណាបើអញ្ចឹងស្រីនឹងមកពីណាពូស្អាតស្អាតជាងស្រីស្រីនៅក្នុងភូមិយើងដកដងទៀតណាមែនហើយបើគាត់ចង់ស្រីមិនក៏គាត់បកទៅផ្ទះអញ្ចឹងមែនវ៉ៃគាត់ខ្លាចមីងមីងនេះជន់កទេអើមែនវ៉ៃណែណែបើសិនជាស្រីគាត់មែនណាគាត់គួរថាធ្វើអីលាក់លៀមមែនទេតែនេះឬក៏គាត់ចង់សម្ញែងអ្នកភូមិទៀតហ្នឹងណាចង់ឲ្យចង់ប្អូនឲ្យអ្នកភូមិដឹងឮថាគាត់មានស្រីក្មេងណាបានហើយបងហើយយើងកុំខ្វល់អីគូប្រកួតយើងនៅរោងកាហ្វេអូអីស្រីអីស្រីទៅយើងកុំខ្វល់មកយើងបានលិតអីផងទៅអើមែនហ្នឹងហើយបងអាឆ្លាមចាំនៅរោងកាហ្វេកុយស៊ីកូនអុកអស់ហើយតោះបងអត់ទៅទៅទៅណែណែស្រីអីស្រីទៅអញអត់ខ្វល់ទេអញ លេងជើងជាមួយស្រីណាផ្សេងទៀតហើយក្រៅពី សោភា យេតតតតអញប៉ៅកាហ្វេឯងមិនអាប់អាកៅ តតត Let's go មក អូយ Let's go បាច់មាត់ នេះនេះអូយលួចតែមានស្រីយូរហើយហ៎នេះថ្ងៃហ្នឹងទៅមកទៅដាក់ចិត្តមកផ្ទះអើយលោកអើយ អូយ លោកអើយលោក ស្ដាប់ខ្ញុំសិនទៅ ស្ដាប់មានរឿងអីត្រូវស្ដាប់ហាឃើញផ្ទាល់នឹងព្រែកបែបហ្នឹងហើយឯងនឹងមកប្រកែកទៀតហ៎ឯងចង់ឲ្យខ្ញុំស្លាប់នឹងអាំងនាំនឹងនោះមកនៅលើផ្ទះនេះនេះខ្ញុំប្រាប់ឲ្យហើយកុំសង្ឃឹមជាមួយប្រពន្ធណាខ្ញុំមិនដឹងតែជាមួយប្រពន្ធខ្ញុំខ្ញុំមិនលេចក្បាល អូយស្ដាប់ខ្ញុំសិនទៅលោកអើយលោក ឯងទៅខ្ញុំខ្លាំងណាស់ មីងមីងមីងកុំឲ្យបងមីងងាប់បង កុំឲ្យបង ណែស្គៀមតាមដល់វេននឹងឯងយើងចាត់ការទាំងពីរតែយើងចាត់ការកចាស់នេះ អើយ មីងមីងងាប់បងមីងងាប់បង កុំឲ្យហៅបងម៉ែអើយម៉ែកូនបងលោក ហៅគ្នាសុទ្ធតែបងបងទៀតកុំស្អីហៅម៉ែហៅឪមានម៉ែឪណាមកជួយទៅឯងទេ មីងខ្ញុំសុំបងមីងកុំឲ្យបងងាប់បងមីងខ្ញុំសុំបង កុំបងជួយលោកអើយលោកសំបងនេះអើយអូយបងអត់បានប៉ុនមែន បានអីបានប៉ុនមកធ្វើប៉ុនកុំលើប៉ុនកុំលើ កុំឲ្យងាប់បងអត់ទេកុំឲ្យបង នាងនាង អត់ទេកុំកុំ ពុកវាពុកវាពុកវាហើយណាហើយហើយមិនបានទៅដល់លើហ្នឹងបែចុះមកឲ្យចុះមក ចុះឲ្យវាយទៀតអី ខ្ញុំប្រាប់ឲ្យឯងចុះមកចុះមិនចុះហ៎ អត់មានវាយទៀតទេណា ថាចុះមកមកជួយមើលនាងនេះចាស់នេះលឿននេះលឿនឆាប់មក មីងកុំឲ្យបងកុំឲ្យបងមីងកុំឲ្យបង លោកប៉ាលោកប៉ាអស់សង្ឃឹមខ្លាំងណាស់មែនទេចំពោះណាវីលទ្ធផលចុងក្រោយនោះគឺមានតែកូនស្បប់ម្នាក់នេះដែលនៅមើលថែលោកប៉ានោះលោកប៉ាលោកប៉ាចាប់ដឹងខ្លួនឡើងលោកប៉ាកូនបារម្ភលោកប៉ាខ្លាំងណាស់លោកប៉ាលោកប៉ាចាប់ដឹងខ្លួនឡើង ចៅកុំចឹងអីណាចៅ លោកតាលោកតាចៅចៅ កុំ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 ណាចៅ កូនកូនទៅញ៉ាំបាយនៅផ្ទះហើយសម្រាប់ចោះទុកឲ្យម៉ាក់មើលប៉ាបន្តកូន បាទម៉ាក់អញ្ចឹងកូនទៅហើយម៉ាក់លោកប៉ាលោកប៉ាឆាប់ដឹងខ្លួនឡើងលោកប៉ាកូនបារម្ភលោកប៉ាតាចៅទៅម៉ាក់ ចង់ណាចៅ ដរិតគ្នាទៅសម្រាប់លោកប៉ាឆាប់ដឹងខ្លួនឡើងខ្ញុំបារម្ភណាស់លោកប៉ាលោកប៉ាឆាប់ដឹងខ្លួនឡើងលោកប៉ា ចង់ខូនកូនបែបនេះទេ ក្រមុំឡាប់ឡាប់ អ្នកផ្ទាល់កូនឆាប់ដឹងខ្លួនឡើងណាកូនព្រោះកូនជាសសរទ្រូងនៅគ្រួសារនេះណាកូនស្រីប៉ាជឿថាទោះគេមិនដឹងខ្លួនតែអារម្មណ៍វិញ្ញាណរបស់គេនៅទទួលដឹងស្ដាប់ឮបានណាកូន មិនចឹងពិតមែននោះគឺល្អណាស់ប៉ាបងបងស្ដាប់អូនណាបងត្រូវតែចាប់ដឹងខ្លួនឡើងបងមិនត្រូវធ្វើមិនដឹងមិនលឺយ៉ាងនេះទេពួកយើងទាំងអស់គ្នារងចាប់បងជានិច្ចបងដឹងខ្លួនឡើង លមីងកូនធ្វើអញ្ចឹងអីមែនហើយកូន កុំជួលចិត្តពេកណាកូន ខ្ញុំមិនអីទេប៉ា បើនាវីបានដឹងគេប្រកាសជាត្រឡប់មកវិញមិនខានឬមួយយើងផ្សព្វផ្សាយដំណឹងនេះទៅរែងដឹងដល់នាវីណា អូបាទខ្ញុំគិតថាធ្វើអញ្ចឹងអត់បានទេបើសិនយើងធ្វើអញ្ចឹងគឺធ្វើឲ្យប៉ះពាល់ដល់ការរកស៊ីក្រុមហ៊ុនលោកពូជាមិនខាន មែនហើយយើងត្រូវរក្សាសភាពស្ងៀមស្ងាត់មិនត្រូវឲ្យក្នុងក្រុមហ៊ុនមានការរំពឹងកើនោះទេលោកប៉ា បានទេពុកវានេះក្មួយហូបទៅណានាង ចាមីងខ្ញុំក្លៀនណា តាមស្រួល ចាអើបាច់ទៅវា តាមចិត្ត ចាមីង កុំហូបលឿនពេកប្រយ័ត្នអួលណា ញ៉ាំញ៉ាំមីង ព្រោះចុះពុកវាឯងក៏អញ្ចឹងដែរនឹកឃើញមិនបានជានាំនាងមកផ្ទះយើងហ្នឹងហ៎ ខ្ញុំអាណិតមើលក្បាលក៏មានរបួសទៀតនេះសំណាងតែរបួសតិចតួចនោះខ្ញុំសួរថាឈ្មោះអីម៉ែឪនៅឯណាមកពីណាឆ្លើយមកអត់ដឹងទាំងអស់ អូយរ៉ែពុកវាខ្ញុំមកសង្ស័យតែឈួតទេនេះ អត់ឈួតទេ មែនវ៉ៃមនុស្សឈួតអីមុខមាត់ស្អាតបានអញ្ចឹងនេះពាក់ក៏បានសមរម្យសាច់ឈាមមិនមែនកូនអ្នកអន់ទេមើលនាងតែមុនមកទីនេះទៅជួបតាណាខ្លះធ្វើអីខ្លះហើយនៅណា អូខ្ញុំនឹកឃើញហើយអូខ្ញុំនឹកឃើញហើយ មែនហើយពុកវាខ្ញុំបបមើលទូទួបែបហ្នឹងគឺវាមិនគឺបាត់ការចងចាំហ្នឹងណាហើយសួរមិនក៏មិនដឹងឆ្លើយបែបឡាប់ឡាប់ឡាប់មិនទេនេះអឺតែសំខាន់នោះផ្ទះយើងមានកូនកន្លោះហើយយកមនុស្សស្រីមកឲ្យនៅជាមួយអញ្ចឹងដូចជាមិនសមទេពុកវាហើយនេះយើងមិនដឹងត្រូវចិញ្ចឹមនាងដល់ពេលណាទៀតណោះ ម៉ែវាអើយជួយយកតប៉ុនទៅមើលតែគ្នាគួរអាណិតណាស់នេះបើសិនជាដាច់សង្វេងទៅជួបតាណាដែលមានកំណត់មិនល្អនោះវាពិតជាណាស់ធំណាណាមួយកូនយើងជាប្រុសគេហៅថាមហាប្រុសទៅហើយមិនចេះអញញ៉ៃអញញ៉ៃរឿងស្អីស្អីអីនោះទេ ហេអញ្ចឹងក៏បានដែរពុកវាតែចាំកូនណូនឹងក្មួយចាក់យ៉ាមកសិនចាំពិគ្រោះគ្នាថាគូឲ្យនាងនៅផ្ទះយើងអត់តែខ្ញុំខ្លាចមនុស្សខ្ចាត់ប្រត់ពុកវា មីងអើយមានអីហូបទៀតទេអស់ហើយ មាត់ឆឹង អើយនិយាយគ្នាតែមួយផ្លែតសោះហ្នឹងហើយអស់អាលីងហើយនេះខ្លួនតូចតែមួយសោះហ្នឹងហូបអីក៏ច្រើនម៉េចហ៎ អឺអូនក្លៀនមីងពូមានអីហូបទៀតទេខ្ញុំក្លៀនណាខ្ញុំក្លៀនបាយខ្ញុំក្លៀននំខ្ញុំក្លៀន ពុកវាអត់បឿកមួយអីឥឡូវមកមួយទៀតហើយបានអីឲ្យគេហូបនេះ ក្លៀនណាក្លៀនទៀតអីក្លៀនទៀតអីក្លៀនណា ម៉ែម៉ែមានម្ហូបអីហូបបាយអត់ខ្ញុំក្លៀនណាម៉ែ អើយមានស្ងោរស្ពៃជ្រក់នេះអញធុញដល់ហើយវ៉ៃឲ្យតែមកដល់ជួរតែរឿងស៊ីហ្មង ស្មើពីខ្ញុំក្លៀនពេកហ្នឹងអាម៉ែមិនត្រូវទៅទៅផ្សារណាណដល់ចកាទៀតហ៎ហត់ណាម៉ែ ឥឡូវបើហត់ហើយក្លៀនណាដួសបាយមកហូបទាំងអស់គ្នាទៅម៉ែក៏មិនទាន់ហូបដែរចាំតែឯងមកហ្នឹងណា ចាម៉ែហើយម៉ែព្រឹកមិញលក់ដាច់អត់ មានអីដូចតែរាល់ព្រឹកអញ្ចឹងណាហើយមិនយាយការងារឯងនេះ អូមានអីម៉ែ អ្នកភូមិយើងពួកគាត់ដូចជាមានការយល់ដឹងហើយខ្លាចរអាចំពោះផលគ្រោះថ្នាក់ដល់អាយុជីវិតគាត់ដែរហ្នឹងណា អេចុះអាណាមខ្លាចបើងាប់ ម៉ែនេះម៉ែម្នាក់ម្នាក់តើយកការស្លាប់មកដាក់ក្នុងមុខបានមួយមួយភ័យហើយខ្លាចរអាហីហើយចុះអាណាមខ្លាចងាប់អេណែបិទតែចាស់ហ្នឹងណាក៏មិនចង់ងាប់ឆាប់ដែរវើយ អូយម៉ែមានអ្នកគេទៅចង់ស្លាប់ភ្លាមភ្លាមមក អើយធុញណាស់និយាយតែពាក្យងាប់ងាប់ងាប់ ម៉ែនលឺហើយចង់ទៅណាភ្លាមឯម៉ែ ណែចង់ដាក់បដាសាអីជិះកញ្ញក់ឡើយ អូយមកកញ្ញក់អីបើដាក់បាត់អីណងខ្ញុំនិយាយលេងសោះហ្នឹងណាម៉ែ ណែវើយនាងចប៉ាអញប្រាប់ឲ្យហើយណាលេងអីលេងទៅកុំយកអាពាក្យងាប់ងាប់ងាប់មកដែលដែលពេកតិចថែមមកកញ្ញក់ដប់លើ ចាដឹងហើយ ស៊ីបាយ ចា ម៉ែស្ងោស្ពៃជ្រក់ស៊ីទៅកូនណែណែណែកាយអីកាយអីកាយអី ហោសាច់ អេណែអត់មានទេសាច់គេទុកឲ្យចាស់ក្មេងកុំទៅហោសាច់ស៊ីធម្មតាស្រួលស្រួល មកវិញហ្នឹងម៉ែពុក អើអើរួចចុះនាំគ្នាមកវិញទាំងអស់គ្នាឯកូន បាទខ្ញុំក៏ផ្អើលដែរមីងអូណាគេនឹងមីងអីក៏ស្អាតម៉េះ ម៉ែនេះមីងមកបងប្អូនយើងក៏ខ្ញុំដែរឃើញដែរ អឺរឿងគឺវាអញ្ចេះណែពុកវាពុកវាឯងបញ្យល់ពួកកូនកូនបន្តិចមើល គឺថាហ្វឹកមិញនេះពុកបានទៅចំការចៃដន្យក៏បានឃើញអ្នកនេះអង្គុយងីងើតែម្នាក់ឯងសួរដល់អីក៏ដឹងទាំងអស់ហើយណាមួយនោះក្បាលរងរបួសផងពុកកណិតពេកក៏យកនាងមកផ្ទះមកណាមួយនាងគឺជាស្រីផង ព្រោះចោះនាងឈ្មោះអីទៅពូ អឺអឺឈ្មោះខ្ញុំហ៎ឈ្មោះខ្ញុំឈ្មោះអីអើ ឈ្មោះខ្លួនឯងក៏អត់ដឹងដែរមីងឈ្មោះកាលដែលម្ដាយនាងដាក់ឲ្យនោះឈ្មោះអីគេហើយ អឺអូម្ដាយខ្ញុំណាគេ អញ អានេះអត់ដឹងអីទាំងអស់មិនបាច់ខឹងសួរទេបឿ អត់ដឹងអីមែនពួកអូយចាំងសួរឡាខ្ញុំយកទៅផ្ទះខ្ញុំងាកហ្នឹងមក ហើយឯងហងយកទៅផ្ទះឯងធ្វើអីអាបឿ គឺយកទៅបីបាច់ថែរក្សាហ្នឹងណាមីង មិនបានទេហើយរាល់ថ្ងៃនេះឯងស៊ីបាយតែណាបឿ ហ៎តែមីង អើព្រលឹមចូលប្រលុកបានចេញហើយប្រងយកនឹងទៅទៅនៅផ្ទះឯង យកទៅជួយ ជួយស្អីយើងថាគ្មានកន្លែងណាដែលមានសុវត្ថិភាពជាងផ្ទះយើងទេ បាទ អឺនិយាយចឹងម៉ែក៏ចង់ឲ្យនាងស្នាក់នៅផ្ទះយើងមួយរយៈដែរណាកូន ក្រមុំឡាប់ឡាប់ឡាប់ ផ្ទាល់ គឺម៉ែចង់ឲ្យនាងស្នាក់នៅផ្ទះយើងមួយរយៈសិនហើយនេះតើកូនកូនណូយល់យ៉ាងណាដែរកូនណូកូនណូ ហ៎បាទម៉ែ ម៉ែចង់សួរថាតើកូនណាយល់យ៉ាងណាដែរ ម៉ែសួរអីគេទៅម៉ែ ហើយគឺម៉ែចង់ឲ្យនាងនៅផ្ទះយើងតើកូនយល់យ៉ាងណាដែរ អូស្រេចស្រេចស្រេចលើម៉ែទៅចោះម៉ែអត់ដឹងផង អឺម៉ែគិតថាមិនគួរឲ្យនាងនៅទេពួកអីនាងគឺជាមនុស្សចាត់ព្រាត់មិនដឹងថាប្រវត្តិនាងតាក់ទងស្អីផងតើយើងគួរឲ្យនាងនៅមិនកើត